្តីលោកដុនគឺជាប្រភពនៃរឿងអាក្រក់ទាំងឡាយទ្រព្យសម្បត្តិដែលយើងបានដសារតែភាពនៅហត់ពេញមួយជីវិតវាសុទ្ធតែជាដុំពពុះអណ្ដែតកាត់មុខប៉ុណ្ណោះភាពលោភលន់ជាប្រភពកំណើតនៃរឿងរ៉ាវអាក្រក់ទាំងឡាយភាពលោភលន់ធ្វើឲ្យមនុស្សភ្លេចគ្រប់យ៉ាងសម្បីតែកិត្តិយសនិងកេរ្តិ៍ឈ្មោះរបស់ខ្លួនបំណងប្រាថ្នារបស់មនុស្សរកទីបំផុតគ្មានពេលមានសេចក្តីត្រូវការច្រើនរមែងត្រូវជួបជាមួយនឹងអវ័យដែលតាក់ភ្នែកតាក់ចិត្តជាច្រើនព្រមជាមួយនោះដែរក្នុងពេលដែលយើងព្យាយាមបំពេញតម្រូវការរបស់ខ្លួនឯងយើងអាចនឹងត្រូវនាំខ្លួនឯងវង្វេងនៅក្នុងការកិតខំគិតថាភាពមានបាននិងឋានៈនៅក្នុងសង្គមគឺជាអវ័យគ្រប់យ៉ាងនៅក្នុងជីវិតដែលនាំមកនូវភាពខូចខាតតាមមកក៏ថាបានដែរមានបុរសម្នាក់ជាមនុស្សពូកែហែលទឹកណាស់ថ្ងៃមួយគេធ្វើដំណើរតាមទូកដឹកអ្នកដំណើរដើម្បីទៅធ្វើជំនួញសំណាងអាក្រក់ក៏ជួបនឹងព្យុះភ្លៀងទូកនោះក៏ត្រូវរលកបក់បោករហូតខូចខាតនិងកំពុងតែត្រូវលិចតែដនកន្លែងដែលលិចទូកនោះមិននៅឆ្ងាយពីច្រាំងប៉ុន្មានទេអ្នកដែលពូកែហែលទឹកក៏លោតចុះរួចហែលសំដៅទៅច្រាំងបុរសម្នាក់នេះក៏លោតចុះទឹកដែរតែថ្ងៃនេះគាត់បែរជាហែលទឹកយឺតខ្លាំងខុសពីធម្មតាមិត្តភ័ក្តិដែលស្គាល់គាត់ច្បាស់នាំគ្នាឆ្ងល់រួចសួរថាធម្មតាឯងហែលទឹកពូកែជាងពួកយើងគ្រប់គ្នាហេតុអ្វីក៏ថ្ងៃនេះឯងបែរជាហែលយឺតខ្លាំងម្ល៉េះហើយហែលនៅពីក្រោយគេបង្អស់ទៀតបុរសម្នាក់នោះនិយាយទាំងអស់កម្លាំងថានៅថ្នាក់ចង្កេះរបស់ខ្ញុំមានកាក់ប្រាក់ចំនួន500ដុល្លារធ្ងន់ណាស់ខ្ញុំហែលមិនសូវរួចទេថាបទម្លាក់ប្រាក់នោះចោលទៅកំសោកស្ដាយធ្វើអ្វីមិត្តភ័ក្តិទាំងអស់និយាយប្រាប់គេតែគេបែរជាគ្រូវីក្បាលមិនអាចសម្រេចចិត្តចោលកាក់ប្រាក់ចំនួន500ដុល្លារនោះតរសោះហើយស្របពេលជាមួយនឹងគ្នានោះដែរគេក៏ហៅកាន់តែយឺតទៅយឺតទៅមើលទៅដូចជាមិនអាចទ្រាំតទៅទៀតបានទេមិត្តភ័ក្តិដែលហៅទៅដល់ច្រាំងមើលឃើញបុរសម្នាក់នេះកំពុងតែលិចក៏ស្រែកថាប្រញាប់បោះលុយនោះចោលទៅហេតុអ្វីបានជាឯងល្ងង់លុះថ្នាក់នេះសំបីតែជីវិតក៏មិនអាចរសារបានផងលុយទាំងអស់នោះទុកក៏គ្មានប្រយោជន៍អ្វីដែរប៉ុន្តែបុរសនោះក៏នៅតែមិនដាច់ចិត្តលះបង់ចោលនៅប្រាក់ទាំងនោះមួយសន្ទុះក្រោយមកគេក៏លិចនៅក្នុងទឹកបាត់ទៅគុណតម្លៃពិតប្រាកដរបស់មនុស្សម្នាក់អាចពិចារណាមើលតាមរយៈអ្វីដែលគេផ្ដល់សារៈសំខាន់ទៅលើជីវិតគឺជាទ្រព្យសម្បត្តិដ៏មានតម្លៃបំផុតរបស់មនុស្សជីវិតត្រូវតែដំណើរទៅមុខជាមួយនឹងអ្វីគ្រប់យ៉ាងដែលយើងមានបើមិនមានជីវិតទេគឺស្មើនឹងថាយើងគ្មានអ្វីតរសោះមានមនុស្សមិនតិចនោះទេដែលក្រាន់តែដើម្បីស្វែងរកទ្រព្យសម្បត្តិមាសប្រាក់និងអំណាចទោះបីជាត្រូវហត់នឿយឬពិបាកខ្លួនប៉ុណ្ណាក៏ដោយក៏អាចទ្រាំបានដោយមិនរអ៊ូរទាំមិនមានទ្រព្យសម្បត្តិអ្វីដែលមានតម្លៃច្រើនជាងជីវិតនោះទេទ្រព្យសម្បត្តិដែលយើងបានដោយសារតែភាពនឿយហត់ពេញមួយជីវិតនិងសេចក្តីសុខភាពរីករាយសប្បាយចិត្តដែលយើងអាចទទួលយកបានគឺវាគ្រាន់តែជាដុំពពុះអណ្ដែតកាត់មុខយើងមិនអាចនាំយកទៅតាមខ្លួនបាននៅពេលដែលយើងលាចាកលោកនោះទេយើងអាចអនុញ្ញាតឲ្យទ្រព្យសម្បត្តិចូលមកក្នុងផ្ទះរបស់យើងបានតែក៏មិនដោយឲ្យវាចូលមកគ្រប់គ្រងបង្កប់បញ្ជាចិត្តគំនិតរបស់យើងឲ្យសោះមនុស្សម្នាក់ពេលធំធាត់ឡើងរមែងខុសផ្លែពីពេលដែលទើបនឹងកើតខុសស្លាស់ពេលកើតមកភ្លាមមិនមានអ្វីសោះតែពេលវេលាកន្លងផុតមួយឆ្នាំទៅមួយឆ្នាំយើងបែរជាត្រូវទូនាទីធ្លាក់សង្កត់រហូតស្ទើរតែមិនអាចដកដង្ហើមបានក្នុងខណៈពេលជាមួយគ្នានោះ
ក៏ត្រូវរងទុក្ខវេទនាដោយបំណងប្រាថ្នាផ្សេងផ្សេងនានាប្រសិនបើបំណងប្រាថ្នារបស់យើងរកទីបំផុតគ្មានយើងនឹងគ្មានថ្ងៃដែលបានមកគ្រប់នោះដែរយើងក៏ត្រូវស្វែងរកបន្តដោយគ្មានថ្ងៃបញ្ចប់រហូតដល់ថ្ងៃដែលយើងអស់កម្លាំងជីវិតបែបនេះប្រហែលជាមិនមែនជាជីវិតដែលគួរឲ្យត្រេកអរនោះទេតែគឺជាជីវិតដែលមានតែសេចក្តីទុក្ខវេទនាដូច្នេះទើបយើងគួរទៅលះបង់ភាពលោភលន់ហើយងាកមកផ្ដល់តម្លៃទៅលើជីវិតឲ្យមានសេចក្តីសុខវិញ។